តសរង្គជនជាទីមេត្រីបើតាមការចុបផ្សាយដោយកាសែតអង់គ្លេស Daily Telegraph នាថ្ងៃទី27ខែកក្កដាឆ្នាំ2022បានឲ្យដឹងថាលោកបរិយជនចនសុនដែលកំពុងស្ថិតនៅក្នុងការលៀលែងពីដំណែងអាចនឹងក្លាយជាប្រមុខដឹកនាំបន្ទាប់របស់អង្គការ NATO ក្រោយពីលោក Chester Thunderbolt ដែលបានត្រូវចាកចេញពីដំណែងនេះនៅខែកញ្ញាឆ្នាំក្រោយ។ លោកប៊ើរីចនសិនដែលកំពុងស្ថិតក្នុងការលៀលែងពីដំណែងជានាយរដ្ឋមន្ត្រីអង់គ្លេសអាចនឹងខ្លាចជាអគ្គលេខាធិការអង្គការ NATO បន្ទាប់ពីលោក Jen Stoltenberg ដែលនឹងត្រូវចាក់ចេញពីដំណែងនេះនៅខែកញ្ញាឆ្នាំក្រោយនេះបើយោងតាមការចុបផ្សាយដោយកាសែត Daily Telegraph នៅថ្ងៃពុធទី27ខែកក្កដាឆ្នាំ2022យោងតាមការចុបផ្សាយរបស់ Daily Telegraph បានឲ្យដឹងបន្តថាមថាក្រុមសមាជិកជាន់ខ្ពស់នៃគណៈបកកាន់អំណាចអង់គ្លេសកំពុងគ្រប់គ្រងឲ្យលោក Johnson ខ្លាចជាប្រមុខរបស់ NATO ដែលលោកមុនលោក Johnson គឺការពិភាកានន្លងទៅរដ្ឋមន្ត្រីការបរទេសគំត្រងឲ្យលោក Johnson ខ្លាចជាប្រមុខរបស់ NATO ដែលលោកមុនលោក Johnson គឺការពិភាកានន្លងទៅរដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក Ben Wallace អតីតក នៃចារបម न्त्री អង់គ្លេសលោកស្រី Theresa May និងលោក David Cameron ក៏បានស្ថិតក្នុងការពិចារណាសម្រាប់តំណែងនេះផងដែរគបិញ្ញាថាលោក Boris Johnson បានប្រកាសលេឡេងពីតំណែងកាលពីថ្ងៃទី7ខែមិថុនាឆ្នាំ2022បន្ទាប់ពីរដ្ឋមន្ត្រីសំខាន់សំខាន់របស់អង់គ្លេសបានសុំលេឡេងពីតំណែងជាបន្តបន្តបើតាម Daily Telegraph មកតំណែងអគ្គលេខាធិការអង្គការ NATO គឺត្រូវបានផ្ដាល់ឲ្យមកអ្នកតំណាងរបស់អង់គ្លេសជាយូរមកហើយដោយសារតែការមិនទុកចិត្តរបស់សហរដ្ឋអាមេរិកចំពោះអ្នកនយោបាយអឺរ៉ុបដែល តែងតែប្រកាសម្ដងហើយម្ដងទៀតអំពីគម្រោងបង្កើតกองទ័ពសហភាពអឺរ៉ុបថ្មី